ទៅហើយខ្លាញ់ឯកអូអែមស្រែមខ្លាំងមែនហើយមេអំបៅទៅហើយអូទៅបងប្អូនទៅហើយបងប្អូនទៅដៅគ្នានោះតើចាំមើលបងប្អូនវីដេអូនេះយើងសាកខ្លែងមេអំបៅប្ររត់จะពាក់ខ្សែត្រង់ហើយនោះដោះខ្សែត្រង់សិនបងប្អូនចាំមើលសាកឲ្យប្ររត់ដេញចាប់ខ្លែងនេះមួយមើលហើចាំមើលមកហោះប្ររត់កំតាន់កំតាន់តើចាំមើលប្ររត់ដេញចាប់ហ៎1 2 3ហោះអត់អីយ៉ាអឺហោះមែនបងប្អូន5ម៉ែត្រហោះមែនប្ររត់ដេញចោលចាប់ប្ររត់អើចាប់អើប្ររត់ចាប់អើធ្លាក់មកអើហោះទៀតអត់ធ្លាក់ទេបងប្អូនអើប្ររត់ចាប់ប្ររត់អត់អត់ធ្លាក់អូនៅហោះបងប្អូននេះអត់ដើរទេហោះនៅហោះនេះហោះប្ររត់ចាប់អត់បានអឺអត់ទៀតប្ររត់អឺអត់បានទេប្ររត់ចាប់អត់បានទេកម្ពស់ប៉ុណ្ណេះចាប់អត់បានទេនេះអូអើប្ររត់មកក្បាលអឺខ្ទេចខ្ទីអឺហោះទៅវិញទៀតហ៎ប្ររត់អូអត់ធ្លាក់ទេបងប្អូនល្អខ្លាំងមែនតើប្ររត់ប្ររត់ដេញចាប់បកាច់បកន់ឡើងពេញហ្នឹងតោះណាប្ររត់ខ្សែអូបានបងប្អូនប្ររត់កម្រោតអូឡើងបងប្អូនអូខ្ទេចអូពងខ្ទេចបាត់បងប្អូនល្អខ្លាំងមែនតើនេះរៀបចំតើចាំមើលយើងរៀបចំដើម្បីប្រកួតមិញយើងតេះខ្លែងទេមិញយើងតេះខ្លែងនេះលេងមិញអូល្អមែនតើអាចមានសង្ឃឹមឈ្នះខ្លែងអាចបានបងប្អូនខ្លែងនេះប៉ុណ្ណឹងក៏ហត់ដែរណាប្ររត់2ម៉ែត្រ3ម៉ែត្រពីដីក៏ហោះដែរបងប្អូនល្បីដូចឈ្មោះអត់មានកតុយទេតែហោះល្អខ្លាំងមែនតើអែមស្រែម ហោះទៀតឡាតបជាប់ អូហោះទៀតឡាហោះហោះអូអូធ្លាក់មកវិញអឺខ្លែងយន្តហោះអើច្រឡំខ្លែងមេអំបៅល្អមែនតើខ្លែងយើង ទីយើងខ្លែងគេ តោះទាញរៀងតឹងខ្សែបន្តិច តោះអ្នកពលាយើងទៅចាំងកន្លែងទីយើងតោះ តោះហើយអត់ពលាអត់ពលាខ្លាញ់ឯកពណ៌ត្រួយចែកមកទៅទឹមគ្នាពងរៀបចំណាតែយើងហោះហ្នឹងមុនហី អត់ទេចាំថត់ ចាំជុំគ្នាតែយើងអានេះយើងយើងសេរីសិនណារៀបចំហើយចឹងបងប្អូនកុំភ្លេចចាំតាមដានទាំងអស់គ្នា នេះខ្លាចឯងមកដល់ហើយ ខ្លាចឯងមកដល់ហើយតោះឈរចាំសិនណា ចាំគណៈកម្មការគេមើល គណៈកម្មការមើលសិន របៀបអមិនមិនចឹងណា អើកុំទាន់ប្រហោះ ខ្លាញ់គេឡូវ តោះដាក់ចុះសិនតោះបាទ នៅចាំឯងយើងមើលគូប្រកួតមើលសម្រួលសម្រួលអីយ៉ាបត់អីស្រួល យ៉ាត់ចាញ់គេ អញ្ចឹងដល់ពេលប្រឡែងទៅចាញ់គេ បច្ចាត់ចាញ់គេ ចាញ់គេ ហោះល្អតាពេលអញ្ចឹង អញ្ចឹងណា នេះបងប្អូនហោះយើងសម្រាកសិនតាចាំមើលខ្លាញ់ឯកសិនបងប្អូននេះហើយបងប្អូនខ្លាញ់ឯកមកហើយដែលជាគូប្រកួតជាមួយនឹងខ្លែងមេអំបៅឥឡូវរត់មកហើយអូអូនថ្ងៃនេះប្រកួតមួយខ្លែងអីគេមេអំបៅណាខ្លែងឯកពណ៌ខៀវប្រកួតមួយមេអំបៅអែមសង្ឃឹមថាឈ្នះគេអត់មិញពូឃើញខ្លែងឯកមេអំបៅមិញល្អណាប្រហោះ5ម៉ែត្រ5ម៉ែត្រក៏ហោះដែរណាបាក់បាក់បាត់អានេះអូជើងខ្លាំងគេមានរបួសខ្លះខ្លះអញ្ចឹងហីជើងខ្លាំងណាតើយើងប្ររត់តោះទៅកាន់ខ្លែងមេអំបៅហើយមិញពូឃើញគេហោះល្អណាសង្ឃឹមឈ្នះគេអត់តឲ្យគេតើឥឡូវយើងឯកយើងជើងខ្លាំងដែរគេតឲ្យហើយតោះយើងបងប្អូនចាំមើលខ្លាញ់អាចឲ្យខ្លាញ់មេអំបៅមួយណាឈ្នះមួយណាចាញ់មិញខ្លាញ់មេអំបៅហោះល្អដែរមិញនោះយើងយកទៅដាក់ទៅទឹមគ្នាដើម្បីឲ្យវាហោះទៅអឺពីណាខ្ពស់ជាងមើលទៅដឹងអញ្ចឹងបងប្អូននោះទៅហើយយើងចាំតាមដានទាំងអស់គ្នាអូនោះបងប្អូនគូបដិបៈរវាងខ្លែងឯកហើយនិងខ្លែងមេអំបៅបងប្អូនតោះទីតាំងហើយខ្លែងអីមុនគេហោះខ្លែងអីមុនគេខ្លែងឯកមុនអីនេះបងប្អូនខ្លែងឯកមុន នេះបងប្អូនឥឡូវសួរសិន តោះសួរសិន សួរសិនសួរខ្លាញ់ឯកតិច សួរចម្លើយសិន មិញខ្លាញ់មេអំបៅមិញគ្រាន់តែប្រឡែងតិចទេត្រឹម45ម៉ែត្រទេហោះ 5ម៉ែត្រហោះល្អណា តំណងអាចទៅរួមនេះគេអត់ មកទៅអត់សង្ឃឹមដែរ អត់សូវសង្ឃឹមទេសង្ឃឹមខ្លះខ្លះខ្យល់តិចទេអូខ្លាញ់ឯកត្រូវការខ្យល់ច្រើនណា យើង ខ្លាំង ចាំមើលសិនពេលហោះយើងដឹងហើយព្រួយត្រៀមហើយនៅ ចាំ ហោះត្រៀមហើយតោះ ចាំប៉ោះលឿនហើយហេកុំអាកុំអា កុំតាន់រាប់1 2 3សិន រៀបចំ នេះអំបេអំបៅហើយនឹងឯកបងប្អូនប្រហោះខ្លាញ់ឯកសិនចាំឲ្យប្រហោះខ្លាញ់មេអំបៅចាំប្រហោះណា កុំអាកុំអាខ្សែចាក់គ្នា តើខ្លាញ់ឯកហោះមុនណាតើ កុំអាកុំអាកុំអា ឯងមកក្រៅចាក់គ្នាហ្នឹង នេះបងប្អូននេះខ្លាញ់ឯកពណ៌នេះមួយដែរចាត់តាក់កតុយគ្នាទុកនឹងសិនណា ហោមុនលឿនហើយ ដាក់ចុះក្រោមសិនណា អើបងប្អូន អឺ មើល តោះបងប្អូនតោះមេឯកទៅហើយឯកទៅមុនតោះ1 2 3ទៅហើយខ្លាញ់ឯកអូអែមស្រែមខ្លាំងមែននេះកតុយនឹងដីបងប្អូនទៅហើយកតុយហើឡើងដងបងប្អូននេះជើងខ្លាំងទៅហើយ មើលមេអំបៅ មេអំបៅម្ដងឯកមិញហោះហើយតោះ1 2 3មេអំបៅទៅហើយអូទៅបងប្អូនទៅហើយបងប្អូនទៅដៅគ្នានោះអូអូបោះពួយបុកខ្លាញ់ឯកហ៎បុកហ៎តាក់កតុយខ្លាញ់ឯកហ៎បងប្អូនទៅហើយខ្លាញ់មេអំបៅយើងជាមួយខ្ញុំស៊ូបងប្អូននោះខ្លាញ់ឯកប្រកាច់ប្រកាន់មកចេះខ្លាញ់ឯកខ្លាញ់ឯកចង់ធ្លាក់ខ្លាញ់ឯកឯណាខ្លាញ់មេអំបៅនោះមេអំបៅចាំមើលយើងទៅថតពីមុខបានដឹងថាលយយ៉ាងម៉េចខ្លាញ់ឯកធ្លាក់បាត់ទេហ្នឹងបងប្អូនអើយធ្លាក់បាត់ហើយខ្លាញ់ឯកហ៎ចប់ហើយបងប្អូនខ្យល់តិចពេកធ្លាក់បាត់ទៅហើយអូឡើងវិញណាឡើងវិញហើយខ្លាញ់ឯកអែមស្រែមរបស់គេដែរតាខ្លាញ់ឯកតើយើងទៅមើលខាងមុខទាំងអស់គ្នាបាទជ័យលភីបានទៅលើខ្លែងមេអំបៅហើយបងប្អូនព្រោះខ្លែងឯកធ្លាក់បាត់ទៅហើយខ្លែងមេអំបៅហោះនៅលើមេឃឡើងនឹងថ្កល់នេះបងប្អូនជាមួយខ្ញុំស្រួលមួយមើលនេះមេអំបៅនេះអូនឹងថ្កល់បងប្អូនចំណែកឯខ្លែងឯកបានធ្លាក់បាត់ទៅហើយនេះมันអាចយកมันអាចប្រៀបជាមួយនឹងខ្លែងមេអំបៅបានទេប្ររត់ណាប្ររត់ខ្លែងឯកធ្លាក់នៅ ថ្លៃនោះ ធ្លាក់បាត់ហ៎ណាអូណោះបងប្អូនចាំមើលនេះអូធ្លាក់បាត់ហើយបងប្អូនខ្លាញ់ឯងហើយ ខ្លាញ់ពីរទៀត នៅសល់ខ្លាញ់ពីរទៀតណាហើយខ្លាញ់មេអំបៅហោះនៅ ហើយ ហោះបាត់ហើយណារួចពីរហ្នឹងពីណាឈ្នះពីណាចាញ់ខ្លាញ់មេអំបៅហ៎ខ្លាញ់មេអំបៅឈ្នះហើយណាបើខ្លាញ់ឯកធ្លាក់បាត់ហើយតើឥឡូវយើងមើលខ្លាញ់មេអំបៅខាងលើមេឃបងប្អូនហោះល្អមែនតើនោះចាំមើលខ្ញុំស្រួលមើលបងប្អូននោះនឹងថ្កល់តែហ្មងជ័យលភីបានទៅលើមេអំបៅហើយហើយខ្លាញ់ឯកធ្លាក់បាត់បាត់ទៅហើយបងប្អូននេះមេអំបៅនឹងថ្កល់នេះមេអំបៅរបស់ប្រូរតហោះទៅលើហើយឈ្នះនៅប្រូរត ឈ្នះ ឈ្នះហើយណាព្រោះមេអំបៅហោះបានហើយណាតើឥឡូវយើងបង្ហោះខ្លាញ់ឲ្យទៀតយើងបង្ហោះឲ្យទៀត ហោះពីរនោះ ពីរនោះទៀតណាតើយើងបងប្អូនចាំទស្សនាវីដេអូខ្លែងពីរនោះទៀតវីដេអូនេះគឺថាខ្លែងឯកចាញ់ខ្លែងមេអំបៅហើយ